ុំដាក់ដែនកំណត់ខ្លួនឯងបើអ្នកដើរតាមជីវិតដែលអ្នកគិតថាមិនអាចបន្តមកអ្នកនឹងបង្កើតទម្លាប់មិនអាចតូនីគ្រីស្ទៀនសេនអ្នកធ្វើបទឧទ្ទេសនាមជនជាតិញូហ្សេឡង់ទៅមិនរួចទេខ្ញុំធ្វើបានតែត្រឹមនេះទេបញ្ហានេះខ្ញុំណាស់ខ្ញុំមិនអាចដោះស្រាយបានទេបើយើងគិតថាមិនអាចទៅរួចទេវាពិតជាមិនរួចបើយើងគិតថាខ្ញុំធ្វើបានត្រឹមតែប៉ុណ្ណេះទេវាពិតជាបានត្រឹមតែប៉ុណ្ណឹងទេបើយើងគិតថាបញ្ហានេះធំណាស់ខ្ញុំមិនអាចដោះស្រាយទេច្បាស់ណាស់ថាបញ្ហានោះពិតជាមិនអាចដោះស្រាយបានទេគ្រប់យ៉ាងនឹងកើតឡើងស្មើប៉ុនត្រឹមប្រហែលនឹងអ្វីដែលយើងកំណត់តែប៉ុណ្ណោះសម្រាប់យើងដូចក៏ដូចគ្នាគឺមិនត្រូវដាក់កំណត់ខ្លួនឯងទេយើងអាចធ្វើបានរឿងច្រើនច្រើនដែលយើងមិនធ្លាប់បានធ្វើពីមុនមកសុភាសិតបុរាណបានលើកឡើងថាឲ្យតែមានចិត្តមោះមុតជីកភ្នំលុបសមុទ្រក៏អាចធ្វើបានដែរមិនទាន់ទាំងចាប់ដើមផងយើងចោះចាញ់បាត់ទៅហើយមិនទាន់ទាំងបានវាយផងយើងសន្លប់បាត់ទៅហើយមិនទាន់នឹងមិនទាន់ទាំងបានឃើញខ្មោចផងយើងជ្រុះសក់អស់បាត់ទៅហើយដើមបួនសៃគឺជាដើមដែលគេនិយមដាំដើម្បីលម្អនៅក្នុងគេហដ្ឋានទូទៅជាពិសេសនៅប្រទេសចិនជប៉ុននិងកូរ៉េជាដើមវាដាក់គេដាំវានៅក្នុងធុងឬផើងដើម្បីកំណត់ទំហំរបស់វាកុំឲ្យធំពេកជាទូទៅមនុស្សមួយចំនួនតែងតែគិតថាដើមឈើប្រភេទនេះមិនអាចរីកលូតលាស់បានធំជាងនេះទេប៉ុន្តែជាក់ស្ដែងបើយើងយកវាទៅដាំនៅក្នុងបរិវេណធំវាអាចលូតលាស់ដូចដើមឈើដទៃទៀតសម្រាប់មនុស្សវិញក៏ដូចគ្នាដែរបើយើងចង់ដាក់ដែនកំណត់ឲ្យខ្លួនឯងនឹងយើងនឹងអាចធ្វើឬសម្រេចបានត្រឹមតែអ្វីដែលយើងបានកំណត់តែប៉ុណ្ណោះផ្ទុយទៅវិញបើអ្នកមិនបានដាក់ដែនកំណត់ខ្លួនឯងទេយើងនឹងទទួលបានការលូតលាស់បានយ៉ាងប្រសើរជាងមុនទ្រឹស្ដីព្រះសង្ឃដាឡៃឡាម៉ាបើអ្នកគិតថាខ្លួនឯងតូចពេកនៅក្នុងការកែប្រែអ្វីមួយចូលអ្នកទៅរស់នៅជាមួយសត្វនោះទៅ